ថ្នាំអីគេលឿងលឿងគេល្បី TikTok រំដាច់ចិត្តទិញណាដាច់ចិត្តទិញហើយវរៈបន្ថាំហ្នឹងតប៉ែទៀតក្របផ្ញើមកឡើង2ថ្ងៃស្នាងដូចកូនវាអត់ក្តៅខ្លួនអត់អីវាស៊ីចំណីមួយថ្ងៃហ្នឹងឲ្យគ្រីមទៅដោះពពែពេលវាឈឺទិញគ្រីមទៅដោះពពែវាស៊ីក៏វាឆាប់ជាដែរវាមានវីតាមីនច្រកថ្នាំនឹងគឺលេស៊ីបាយវាស៊ីដែរវាព្រឹកតែវាស៊ីអត់សូវច្រើនពេលឥឡូវវាស៊ីបាយដាក់សាច់មាន់លាយមួយត្រីខយើងបេះសាច់មាន់ហ្នឹងព្រោះសូកូឡាវាអត់សូវចូលចិត្តស៊ីចំណីដាក់ចំណីឲ្យស៊ីចំណីក្របវាអត់ស៊ីហ្មងវាចូលចិត្តតែស៊ីបាយណាវាជាហើយរត់លេងក្នុង2ថ្ងៃជាតាំងពីម្សិលឆ្ងាញ់ហ៎ឆ្ងាញ់ហ៎?